ងប្អូនរួមជាតិជាទីគោរពរាប់អានថ្ងៃកំណត់នៃនេតិខ្មែរក្រោកឡើងបានវិលមកជួបនឹងបងប្អូនរួមជាតិសាជាថ្មីដូចសពមួយដងតែពេលនេះវារិតតែសំខាន់ជាងពេលណាទាំងអស់ព្រោះមេដាកម្ពុជាយើងកំពុងទៅជួបនឹងពួកបំផ្លាញជាតិដែលពួកវាដណ្ដើមបានអំណាចដល់ដៃពួកវាហើយពួកវាមិនបង្អង់ដៃគឺពីមួយថ្ងៃទៅមួយថ្ងៃពួកវាលេងលោករកតែល្បិចពៀលដើម្បីកម្ចាត់និងកំទេចគណបកសង្គ្រោះជាតិជាគណបកដែលប្រជាពលរដ្ឋរំពឹងថានឹងអាចជួយសង្គ្រោះមាតាកម្ពុជាឲ្យបានរួចពីកណ្ដាប់ដៃនៃពួកល្មមអំណាចល្មមលៀបសការៈល្មមកិត្តិយសទាំងបំពេញច្បាប់មានត្រកូលហ៊ុនជាដើមនេះស្រាប់ដែលខំប្រឹងប្រែងប្រម៉ែប្រមូលពួកបរិវារក្បត់ជាតិរបស់ពួកវាឲ្យមកជួយទប់ជើងក្រែឲ្យវាបានកាន់អំណាចនៅលើមាតុភូមិដ៏កំសត់របស់ខ្មែរយើងតគូនតចៅតទៅទៀតពួកវាទាំងអស់គ្នានេះមិនដែលមានធរដ៏សំខាន់របស់មនុស្សទេគឺសេចក្តីខ្មាស់បាបនិងសេចក្តីខ្លាចបាបនេះដែលភាសាបាលីបានចារឹកទុកថាហេរិនិងអត្តបៈដើម្បីធ្វើឲ្យមនុស្សមានគុណសម្បត្តិប្រសើរនឹងបានខ្ពស់ជាងសត្វដេរីឆាននោះឯងការដែលលោកហុងលឹមជាជាតិខ្មែរធ្វើជាតំណាងរាស្ត្រនៅប្រទេសអូស្ត្រាលីបានហៅរបបនៃរដ្ឋាភិបាលភ្នំពេញសប្តាហ៍ជារបបដេរីឆានព្រោះតាមការតាមដានរបស់លោកលោកយល់ឃើញច្បាស់នឹងភ្នែកថាបុគ្គលហ៊ុនសែននេះបើនិយាយឲ្យចំគឺមិនសមជាមនុស្សតតែសោះបើហៅជាដេរីឆានវិញទើបសមជាងព្រោះបុគ្គលនេះអត់មានវិចារណញ្ញាណគឺគេមិនដែលប្រើប្រាជ្ញាជាគ្រឿងត្រេះរិះរាវរកហេតុផលឲ្យឃើញច្បាស់ឬឲ្យស្គាល់ខុសត្រូវម្ដងណាទេម្ល៉េះហើយទើបយើងឃើញបុគ្គលនេះពូពេញទៅដោយកិលេសក្រាស់ខ្មឹកគឺការសៅហ្មងក្នុងចិត្តនិងជាបុគ្គលក្រាស់ទៅដោយលោភៈគឺសេចក្តីប្រាថ្នាចង់តែបានឲ្យបានច្រើនរកទីបញ្ចប់គ្មានឧទាហរណ៍ដូចដេរីឆានហ៊ុនសែនចង់បានទ្រព្យហ៊ូហៀរហូតទៅដល់កូនដល់ចៅផៅសន្តានតពូជតពងត្រកូលហ៊ុនឲ្យមានអំណាចមានបុណ្យស័ក្តិលើសលើខ្មែរដទៃទៀតបងប្អូនបានឃើញអង្គការអន្តរជាតិ Global Witness បានធ្វើសេចក្តីរាយការណ៍ពីឆ្នាំ2017ថាត្រកូលហ៊ុនមានទ្រព្យសម្បត្តិមហាសាលមានហ៊ុនពេញមួយប្រទេសកម្ពុជាជាមហាសេដ្ឋីនៅលើមហានគរអច្ឆរិយៈរបស់ដេរីឆានរូបនេះមួយទៀតតាមកាសែតដ៏ល្បីល្បាញរបស់បារាំងមួយឈ្មោះ Libération បានចុះផ្សាយអត្ថបទមួយកាលពីថ្ងៃទី6ខែតុលា2017បានដាក់ចំណងជើងថាកម្ពុជារបបដឹកនាំដែលស្លន់ស្លោកំពុងបង្ក្រាបយ៉ាងសាហាវកាសែតនេះសរសេររិះគន់ថាប្រព័ន្ធដឹកនាំកម្ពុជាបច្ចុប្បន្នកំពុងតែប្រែក្លាយប្រទេសនេះទៅជាម៉ាហ្វៀដោយសារតែវិសាលភាពនៃអំពើពុករលួយបានគ្របដណ្ដប់នៅគ្រប់ច្រកល្ហកនៃប្រព័ន្ធគ្រប់គ្រងរដ្ឋដែលការពីតែក្រុមអ្នកមានអំណាចមួយក្រាប់តូចហើយមិនអើពើចំពោះតម្រូវការរបស់ប្រជាជនភាគច្រើនជាពិសេសប្រជាជននៅតំបន់ជនបទជាង9លាននាក់កាសែតនេះសរសេរលាតត្រដាងថាថ្មីបើទ្រព្យសម្បត្តិត្រកូលហ៊ុនត្រូវបានគេវាយតម្លៃជាផ្លូវការថាមានចំនួន250លានដុល្លារអាមេរិកប៉ុន្តែតាមការប៉ាន់ស្មាននៅក្រៅផ្លូវការទ្រព្យសម្បត្តិនេះអាចមានទៅដល់យ៉ាងហោចណាស់1ពាន់លានដុល្លារឬក៏1000លានដុល្លារឯណោះដោយនេះមិនទាន់នឹងរាប់បញ្ចូលក្រុមសាច់ញាតិផៅសន្តាននៃអ្នកមានអំណាចដទៃទៀតដែលបានផ្សារសាច់ផ្សារឈាមជាមួយក្រុមគ្រួសារត្រកូលហ៊ុននៅឡើយផងកាសែតសរសេរថាលោកហ៊ុនសែនបានសង់មូលដ្ឋានគ្រឹះនៃអំណាចរបស់លោកតាមរយៈការធ្វើសម្បទាន
និងផ្ដល់ប្រយោជន៍ទៅវិញទៅមកជាបណ្ដាយ៉ាងមានប្រសិទ្ធភាពជាមួយក្រុមអង្គការនិងអ្នកមានប្រាក់ដ៏មានឥទ្ធិពលផ្សេងទៀតដែលបានជួយមកលោកហ៊ុនសែនវិញតាមរយៈការគ្រប់គ្រងទាំងផ្នែកតវិការនិងទាំងផ្នែកនយោបាយកាសែតបន្តថាខ្សែត្រឡាយរវាងលោកហ៊ុនសែននិងក្រុមអ្នកមានប្រាក់ទាំងនេះដែលត្រូវបានពង្រឹងកាន់តែខ្លាំងឡើងតាមរយៈចំណងអាពាហ៍ពិពាហ៍និងការផ្សារសាច់ផ្សារឈាមគ្នានោះទទួលបាននូវភាពកកបយ៉ាងសម្បើមនៅក្នុងការរកប្រាក់ដែលជាញឹកញយកើតចេញពីការធ្វើអាជីវកម្មលើធនធានធម្មជាតិជាពិសេសព្រៃឈើដែលកំពុងឈានទៅរកការបាត់បង់យ៉ាងឆាប់រហ័សលើសពីនេះកាសែតក៏បានរិះគន់ពីបរិយាកាសនយោបាយដ៏គួរឲ្យព្រួយបារម្ភនៅកម្ពុជាបច្ចុប្បន្នថាទីបំផុតទៅការនៅសេសសល់ចុងក្រោយនៃប្រព័ន្ធប្រជាធិបតេយ្យនឹងត្រូវបានរដ្ឋាភិបាលនៃប្រទេសនេះបោះសម្អាតចោលយ៉ាងឆាប់រហ័សបំផុតថ្ងៃនេះជាថ្ងៃទី8មករាបានរំលងថ្ងៃ7មករាមួយថ្ងៃហើយរួចមកហើយថ្ងៃ7មករានេះរបបនារីឆានហ៊ុនសែនតែងតែរំលឹកពីសគុណរបស់ប្រទេសយួនជារៀងរាល់ឆ្នាំដែលគេមិនមានបំណងនឹងបំភ្លេចផងទេពូកញ្ចេះយួននៅប្រទេសកម្ពុជាបានប្រពន្ធធ្វើរំលឹកគុណយួនដែលគេខំនាំគ្នាលើកដំកើងថ្ងៃ7មករានេះជាថ្ងៃដែលយួនបានបូជាសាច់ស្រស់ឈាមស្រស់មកជួយរំដោះប្រជាពលរដ្ឋខ្មែរឱ្យបានរួចពីរបបពិឃាតរបស់ពួកខ្មែរក្រហមបរិវារចិនឬហៅរបបខ្មែរក្រហមពលពតនេះដែលខ្មែរជំនាន់មុនបានឆ្លងកាត់នៅវាលពិឃាតមួយដ៏សែនរន្ធត់ក្រៃលែងនិងមិនអាចបំភ្លេចបានតាមការពុតជាក់ស្ដែងថ្ងៃ7មករានេះខ្មែរយើងគ្មានជំពាក់អ្វីពីយួនអន្តរជាតិតែសោះជាការពុតយួនបានលើកតបពីសែនអ្នកមកវាយក្រុមពលពតនេះគ្រាន់តែជាលេសមកទន្ទ្រានយកទ្រព្យពីកម្ពុជាហើយទីបំផុតគឺវាយកទឹកដីកម្ពុជារបស់ខ្មែរយើងនេះតែម្ដងហើយដែលសំខាន់បំផុតយួនវារកបានបរិវារដាច់ថ្លៃរបស់វាឬជាអាយ៉ងមួយគឺដេរិឆានហ៊ុនសែននេះឯងជាក់ស្ដែងដេរិឆាននេះបានធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005កាត់ដែនគោកនិងដែនសមុទ្រ40000គីឡូម៉ែត្រក្រឡាឲ្យទៅយួននិង30000គីឡូម៉ែត្រក្រឡាទៅសៀមហើយបានឲ្យយួនបង្ខិតព្រំដែនគោកគ្រប់រយរាប់ពាន់គីឡូម៉ែត្រក្រឡាទៅយួនចាប់ពីខេត្តកែបកំពតរហូតដល់រតនគិរីបើបងកញ្ចក់សូមមើលឯកសារនៃគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងសូមបិទបងកញ្ចក់វិញដេរិឆានហ៊ុនសែនមានឈ្មោះក្បត់ជាតិដល់កម្រិតនេះតែបុគ្គលដ៏មហាក្បត់ជាតិនេះបែរជារោគរឿងប្រើល្បិចថោកទាបបំផិតក្នុងការរំលាយគណៈបកសង្គ្រោះជាតិដើម្បីដណ្ដើមយកអំណាចបដិសេធមុខដែលខ្លួនធ្វើទាំងប្រមាណគ្រាន់តែបំរើមហិច្ឆតារបស់យួនអន្តរជាតិយកកម្ពុជាដាក់ចូលក្នុងសហព័ន្ធឥណ្ឌូចិនរបស់យួនតែប៉ុណ្ណោះតទៅនេះសូមបងប្អូនស្ដាប់សម្ដីដេរិឆានហ៊ុនសែនម្នាក់នេះមើលតើវាមានពឹសពលដល់កម្រិតណាហើយសូមកុំភ្លេចថ្ងៃ29ខែកក្កដាឆ្នាំ2013សូមអញ្ជើញទៅចូលរួមទៅបោះឆ្នោតគ្រប់គ្រាហើយសង្កេតតាមគួយៗពូនឹងឪពុកម្ដាយជាដូចតាក្រុមគ្រួសារនិងបន្តបោះឆ្នោតឲ្យគណៈបកប្រជាជនបន្តទៀតសុខខ្វែមិនមែនបានឯងទេគេមកពីក្នុងឆ្នោតធ្វើពើតាអត់ឯងនឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងខ្វែរបស់ហ្នឹងគឺនៅតបវាគ្មានអាណាគេឲ្យមនុស្សទៅគុកទៅបោះទេបាច់ជ្រក់បាត់ជាមួយនារីចាំមើលសេះរបស់ណៃអត់អាចចាំមើលកត
ไปตกไหนแม่นารู้แม่นางอบแม่นาเอ้ยขอกรุงกรุงไอ้เต้ยลุงหุ่นเต้ยกระปุกกระปะพลังนะพร้อมเลยอยู่เย้ยจำเต้ยอ่ะไปเลยอันนั้นจะนั่งอันจำมือลูกผู้ไอ้ไอ้เนี่ยโจกุกคือนั่นจะโจกุกแล้วเหลือเมียนหานาเกิดไปดอดีกบชอบไปเต้ยตรำไปเต้ยตรำไปไอ้เต้ยបាទខ្ញុំមិនបានបកស្រាយទេគឺថាសូមឲ្យបងប្អូនពិចារណាស្ដាប់សម្ដីឌេរីឆានេះចុះហ្នឹងហើយបងប្អូនរួមជាជាទីគោរពរាប់អានសូមបងប្អូនកុំទាន់អស់សង្ឃឹមដោយសម្ដីលោកតំណាងរាស្ត្រអាមេរិកម្នាក់បាននិយាយយ៉ាងច្បាស់ថាតំណាងរាស្ត្រអាមេរិកបានសម្រេចចិត្តនៅខាងប្រជាពលរដ្ឋខ្មែរនេះឯងហើយដែលជាតំណាងឲ្យលទ្ធិប្រជាធិបតេយ្យហើយដែលសំខាន់ជាងនេះទៀតរដ្ឋាភិបាលដូណាល់ត្រាំសភានៃសហភាពអឺរ៉ុបប្រទេសស៊ុយអែតប្រទេសអូស្ត្រាលីប្រទេសជប៉ុននិងអង្គការអន្តរជាតិនានាគេនឹងចូលជួយយើងមិនខានតែទោះជាគេជួយយើងយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋខ្មែរដែលនៅក្រៅប្រទេសត្រូវតែចូលរួមជាមួយគណៈបកសង្គ្រោះជាតិជានិច្ចហើយបងប្អូនខ្មែរនៅរដ្ឋកាលីហ្វ័រញ៉ាបាននាំគ្នាធ្វើបាតកម្មប្រឆាំងនៅថ្ងៃ7មករាខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនដោយសុទ្ធចិត្តនិងដឹងគុណបំផុតបាទឯពួកនេរិឆានវានឹងត្រូវតែវិនិច្ឆ័យបាទពីខ្ញុំបាទជាតិហងសាវិទ្យុខ្មែរពិភពលោក